ដោយសារបញ្ហាទាំងឡាយវាកើតឡើងគឺកើតឡើងតែក្រុមគ្នាឯងវាអត់មានអ្នកដទៃទេប៉ុន្តែក្នុងចំណុចដែលខ្ញុំចង់និយាយនៅក្នុងថ្ងៃនេះខ្ញុំសួរថាមូលហេតុអីបានមិនមានដំណោះស្រាយហើយអ្វីដែលអស់លោកកំពុងធ្វើកំពុងតែធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍ចំពោះបងប្អូនជនរួមជាតិជាច្រើនជាពិសេសយុវជនយុវនារីដែលគាត់តែងតែស្រឡាញ់ដែលគាត់តែងតែគ្រប់គ្រងកន្លងមកហើយដល់អញ្ចឹងនៅក្នុងអ្វីដែលអស់លោកធ្វើអ្វីដែលអស់លោកទៅសេនៅក្នុងណាប្រព័ន្ធបណ្ដាញផ្សព្វផ្សាយដែលជាការប្រើប្រាស់របស់អស់លោកតបខ្លួនហើយអស់លោកមានបានគិតថាអ្វីដែលអស់លោកទៅសេនឹងវាអាចធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃឬក៏ប៉ះពាល់ដល់អ្នកគ្រប់គ្រងអស់លោកមានបានគិតអត់អ្វីដែលយើងត្រូវតែធ្វើយើងមិនអាចនិយាយយកមកតែចំណុចអ្វីដែលជាណាអវិជ្ជមានឬក៏យកពាក្យមកវាយប្រហារខ្ញុំតែងតែនិយាយហើយខ្ញុំតែងនិយាយទៀតថានៅក្នុងនាមខ្ញុំបានប្រកាសហើយប្រសិនបើអស់លោកណាវាយលោកប្រធានណាគឹមសុខាអស់លោកណាវាយលោកប្រធានសំរងស៊ីគឺឲ្យតែខ្ញុំដឹងគឺខ្ញុំនឹងឡើងយកមុខនិយាយហើយពីព្រោះខ្ញុំចង់ដឹងថាតើក្នុងណាអារម្មណ៍របស់អស់លោកឬក៏ក្នុងគួរក្បាលរបស់អស់លោកកំពុងតែគិតអីមានបងប្អូនជនរួមជាតិក្រុមការងារយុវជនយុវនារីនៅក្នុងប្រទេសថៃនៅក្នុងប្រទេសកូរ៉េខាងត្បូងគេចង់និយាយច្រើនណាស់ក៏ប៉ុន្តែគេមិនបាននិយាយដោយសារមូលហេតុគេទុកពេលវេលាគេចង់តាមដានមើលតើអស់លោកយកគំនិតអីដែលយកមកអ្វីបរហាគ្នាអស់លោកគិតរឿងអីបានអស់លោកណាមិនបានគិតពីការបង្រួមបង្រួមពីផលប្រយោជន៍រួមថាវាមកពីមូលហេតុអីហើយខ្ញុំឃើញថាអ្វីដែលកើតឡើងនេះចំពោះអស់លោកថ្នាក់ដឹកនាំមួយចំនួនអត់ទាន់ឃើញចេញប្រតិកម្មណាដើម្បីលុបបំបាត់អពូដែលចេះតែវាយប្រហារគ្នាឬក៏ហៅយកមកដាក់លើតុកដើម្បីយកទៅចែកគ្នាបិទបន្ទប់ណានិយាយគ្នាប៉ុន្តែវាអត់មានឃើញអ្វីដែរកើតឡើងមកទេគ្មានអ្វីដែរឃើញបង្រួមបង្រួមមកទេអញ្ចឹងខ្ញុំគ្រាន់តែនៅក្នុងថ្ងៃនេះណាអស់លោកដែលមានឈ្មោះអស់លោកដែលធ្លាប់ប្រព្រឹត្តណាខ្ញុំថាបើចំពោះអ្នកគ្រប់គ្រងខ្ញុំអត់មានបញ្ហាខ្ញុំអត់និយាយខ្ញុំនិយាយត្រង់អ្នកដែលណាគ្រាន់តែជាអ្នកគ្រប់គ្រងខ្ញុំអត់មានទៅនិយាយពីពួកគាត់ទេពីព្រោះគាត់អត់យល់ថាអ្វីដែលជាផ្ទៃក្នុងរបស់ប៉ាក់អ្វីដែលជាណាលក្ខខណ្ឌរបស់ប៉ាក់អាហ្នឹងខ្ញុំអត់បន្ទោសទេប៉ុន្តែអស់លោកមួយចំនួនដែលគាត់មានតួនាទីហើយដើរអួតដើរបច្ចើបច្ចើណាអំនួតខ្លួនឯងព្រោះខ្លួនឯងមានតួនាទីនៅក្នុងបកហើយយើងតែងតែទៅនិយាយដើម្បីមោទនភាពឬដើម្បីប្រជាប្រិយភាពរបស់ខ្លួនឯង
ដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋបងប្អូនអ្នកគាំទ្រគេមានការអាក់អន់ចិត្តណាឬក៏ពួកគាត់នឹងដើរអត់ទាន់របស់អស់លោកទាំងអស់គ្នាហើយសួរថាបញ្ហានេះអស់លោកមានបានគិតអត់ដំណាក់កាលដែលយើងដើរមកដល់ចំណុចកន្លែងនេះណាវាមិនមែនដោយសារអស់លោកណាម្នាក់ទេគឺដោយសារយើងរួមរងគ្នាហើយក្នុងការរួមរងដូចខ្ញុំនិយាយអញ្ចឹងយើងមាននិមិត្តរូបលោកប្រធានទាំងពីរគឺមានលោកប្រធានសំរងស៊ីនិងលោកប្រធានកឹមសុខាហើយអញ្ចឹងនិមិត្តរូបគាត់ទាំងពីរនេះយើងមិនអាចបាត់នរណាម្នាក់បានទេហើយនៅក្នុងនោះទៀតសោតយើងរួមរងគ្នាតាំងតែកម្លាំងមូលដ្ឋានណារហូតដល់ថ្នាក់លើទាំងអស់អានឹងជាការរួមរងយើងតាមម្ដងសប្ដាហ៍នេះប៉ុន្តែមូលហេតុអីមួយរយៈចុងក្រោយនេះមូលហេតុអីបានជាអស់លោកតែងតែណាលើកយកមកណាវៃមហានៅក្នុងបាក់គ្នាឯងនៅក្នុងគ្នាឯងទាំងអស់នេះខ្ញុំសួរថាអស់លោកកំពុងតែគិតអីហើយអស់លោកមួយចំនួនក៏តែងនិយាយខ្លួនឯងហើយថាកុំយកចិត្តទុកដាក់ជាមួយអាអ្នកក្រៅបាក់ណាតែខ្ញុំបាននិយាយខ្ញុំបានសរសេរនៅក្នុង statement មកខ្ញុំទៀតខ្ញុំថាអ្វីដែលអស់លោកកំពុងតែធ្វើនឹងគឺកំពុងតែគិតនឹងអីអាខ្លួនឯងធ្លាប់សំដែងធ្លាប់និយាយណាមិនអោយគេស្ដាប់ទេអាអ្នកដែលនេះប៉ុន្តែសួរថាខ្លួនឯងនៅក្នុងប៉ានេះខ្លួនឯងមានតួនាទីដើរអួតបញ្ចើបញ្ចើគេនេះហើយលោកបែរជាទៅធ្វើអ្វីមួយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយល់ច្រឡំហើយធ្វើឲ្យការបែកបាក់សាមគ្គីរបស់ផ្ទៃក្នុងគណៈបក្សប្រជាជាតិចំណុចកន្លែងនេះខ្ញុំគ្រាន់តែចង់សួរអស់លោកថាអស់លោកយកស្អីមកគិតហើយមូលហេតុអីមិនអាណិតដល់បងប្អូនជនរួមជាតិដែលគេតែងតែគាំទ្រគេស្រឡាញ់ណាគោរពដល់គណៈបក្សប្រជាជាតិគ្រប់គ្រងគ្នានេះត្រង់ចំណុចកន្លែងនេះថ្ងៃនេះខ្ញុំនឹងនិយាយហើយបើខ្ញុំនិយាយម្ដងហើយម្ដងទៀតបើសិនជាប៉ះពាល់ដល់អស់លោកជាបណ្ដាថ្នាក់ដឹកនាំខ្ញុំគិតថាបើសម្ដីខ្ញុំនិយាយនេះវាមិនល្អកាត់ចោលទៅហើយអ្នកណាគិតថាខ្ញុំយ៉ាងម៉េចក៏គិតទៅហើយបើសិនកន្លែងណាអាណាចំណុចណាដែលល្អឬក៏អាចយកទៅកែប្រែគួរណាស់តែយកទៅកែប្រែមូលហេតុអីហើយអស់លោកគ្រប់គ្នាខ្ញុំមិនទាន់លើកយកឈ្មោះអ្នកណាយកមកមួយទេប៉ុន្តែខ្ញុំសូមនិយាយដល់ជារួមថ្ងៃនេះខ្ញុំសូមនិយាយដល់ជារួមពីព្រោះខ្ញុំឃើញនៅក្នុងបណ្ដាញសង្គម Facebook នេះអស់លោកមួយចំនួននេះគាត់សរសេរនេះវាធ្ងន់ធ្ងរណាស់ណាអញ្ចឹងការបំបែកបំបាក់របស់លោកនេះហើយក្នុងអ្វីដែលលោកធ្វើឲ្យលោកកំពុងតែគិតអីហើយបណ្ដាលអស់លោកថាដឹកនាំខ្ញុំសូមសំណូមពរឲ្យអស់លោកណាចាត់វិធានការចំពោះពួកអស់ហ្នឹងពីព្រោះយើងមានណាគណៈកម្មការក្រមវិន័យណាគណៈកម្មការក្រមវិន័យដើម្បីយើងអប់រំដើម្បីយើងកែប្រែដាក់វិន័យទៅលើបុគ្គលណាម្នាក់ដែលគេហៅតែអួតខ្លួនឯងថាខ្លួនឯងនៅក្នុងប៉ាខ្ញុំនិយាយឲ្យត្រង់បុគ្គលម្នាក់នោះបើសិនជាប្រៀបធៀបជាមួយនឹងពលករពលការនេះធ្វើការសំដងធ្វើការកញ្ចក់គេណានៅស្រុកគេណាគឺវាអន់អត់មានខួរក្បាលណាដែលចូលមកគិតថាកន្លែងនេះចំណុចនឹងខាតទេគឺអន់មកផុត
មូលហេតុនេះបើខ្ញុំនិយាយអញ្ចឹងពីព្រោះខ្លួនគាត់បុគ្គលខ្លួនគាត់ផ្ទាល់គាត់តែងតែនិយាយហើយមិនអោយគេយកចិត្តទុកដាក់អ្នកណាគេនៅក្នុងបាក់ខ្លួនឯងសូមច្បាប់អរិលខ្លួនឯងនិយាយសឹកតែច្បាប់នេះវាអញ្ចឹងចេះណាហើយមកតាំងខ្លួនឯងមិនមែនធម្មតាទេណាខ្លួនឯងជាប្រធានណាយុវជនខ្លួនឯងជាស្អីអកលិកាធិការប៉ុន្តែក្នុងនេះខ្ញុំអត់ឲ្យតម្លៃទេមនុស្សប្រភេទអញ្ចឹងមូលហេតុអីបានខ្ញុំត្រូវនិយាយថាខ្ញុំមិនឲ្យតម្លៃពីព្រោះក្រាន់តែចេញសម្បុលឬក៏ចេញពាក្យសម្ដីមកវាមិនឲ្យគេគោរពទៅហើយបងប្អូនជនជាតិសួរថាបើសិនយើងមានតួនាទីបើសិនយើងពិតជាអ្នកមានតួនាទីថ្នាក់ដឹកនាំពិតប្រាកដលោកត្រូវមានណាសតិសម្បញ្ញៈរបស់លោកក៏ត្រូវលោកត្រូវតែធ្វើយ៉ាងម៉េចដែលខាត់ខាត់ប្រយោជន៍ហើយធ្វើយ៉ាងម៉េចដែលវាមិនខាត់ប្រយោជន៍ខ្ញុំប្រៀបធៀបទៅលើអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិឬក៏យុវជននៅក្រៅប្រទេសដែលគាត់តែងតែធ្វើពលករពលការនីគាត់ស្ដាប់មេកាយគាត់ត្រឹមត្រូវណាណាគាត់ស្ដាប់ហើយគាត់មិនដែលធ្វើអ្វីមួយដែលឲ្យនេះទេហើយអ្នកដែលគ្រប់គ្រងខាងមេដែលនៅក្រៅប្រទេសជាប្រធានយុវជនគាត់មិនដែលទៅណានិយាយបញ្ចើក្រុមយុវជននេះណាសមាជិកខ្លួនឯងនេះដើម្បីឲ្យទៅវាយអានេះវាយបកគលនោះទេគឺគេចេះអប់រំណាគេមិនដែលឲ្យបងប្អូនណាម្នាក់ឬក៏ក្រុមការងារណាមួយក្រុមនោះឲ្យទៅវាយខាងនេះទៅសេបញ្ចើនោះគេអត់មានទេគេមានតែការអប់រំប្រាប់ថាយើងរងចាំណាមេយើងណាឪពុកម្ដាយយើងតើគាត់មានគាត់នឹងមានវិធានការយ៉ាងណាគាត់នឹងត្រូវធ្វើយ៉ាងណាអានឹងបានគេហៅថាយើងមេចុះបើយើងស្អីតាំងខ្លួនឯងជាមេតាំងខ្លួនឯងជានេះហើយយើងដើរចាក់រុកណាបំបែកបំបាក់ហើយសួរថាកន្លែងនេះលោកយកគូក្បាលអីមកគេណាខ្ញុំតែងតែនិយាយបងប្អូនជនជាតិចំណុចដែលយើងដើរមកដល់ចំណុចកន្លែងនេះខ្ញុំសុំបកក្រោយនិយាយរឿងបញ្ហាមួយចំនួនកន្លែងនេះគឺជាបញ្ហាមួយដែលសំខាន់ណាស់ដែលបងប្អូនតែងនិយាយថាណាតែនិយាយថាយើងធ្វើមកវាអត់មានឃើញផលប្រយោជន៍អីឧទាហរណ៍ដូចជាណាការដែលយើងធ្វើយុទ្ធនាការបរិមដៃស្អាតណាដេកផ្ទះឆ្នះអាយបងប្អូនជនជាតិខ្ញុំគ្រាន់តែជំទាស់នៅមតិអស់លោកមួយចំនួនដែលតែនិយាយថាវាអត់ធ្វើអត់ធ្វើអាសកម្មភាពទាំងអស់ហ្នឹងរូបភាពទាំងអស់ហ្នឹងវាអត់បានប្រយោជន៍ខ្ញុំសួរអស់លោកត្រឡប់ទៅវិញថាមូលហេតុអីបានលោកថាអត់ប្រយោជន៍របបនៃក្រុងភ្នំពេញក្នុងការបោះឆ្នោតខ្លាំងខ្លាំងណាយុទ្ធនាការដែលយើងធ្វើយុទ្ធនាការបរិមដៃស្អាតដេកផ្ទះឆ្នះឯងពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដែលមានចុងសិលឹកគ្រប់គ្រាន់ពួកគាត់ធ្វើយុទ្ធនាការមិនបានទៅចូលរួមបោះឆ្នោតទេខ្ញុំគ្រាន់ជំរាបអស់លោកឲ្យដឹងថាតើអស់លោកដឹងទិន្នន័យនឹងរបៀបម៉េចទេណាបងប្អូនជនជាតិនៅក្នុងដៃខ្ញុំមានទិន្នន័យសម្រាប់បងប្អូនដែលបានចូលឈ្មោះបោះឆ្នោតដែលសម្រាប់ក្រុមការងារនៅក្នុងប្រទេសថៃខ្ញុំមានណាហើយអ្នកទាំងអស់នោះគឺមិនបានទៅចូលរួមបោះឆ្នោតខ្លាំងៗនៅក្នុងថ្ងៃទី29ទេអានេះខ្ញុំគ្រាន់តែជំរាបបងប្អូនជនជាតិមួយថា
នេះជាចំណុចមួយដែលយើងធ្វើយុទ្ធនាការរៀបរៃស្អាតហើយទិន្នន័យផ្សេងផ្សេងទៀតដែលបងប្អូនជនរួមជាតិតែគាត់មិនទៅចូលរួមបោះឆ្នោតហ្នឹងហើយបងប្អូនត្រូវយល់ថាអាកម្មវិធីឬក៏យុទ្ធសាស្ត្រយើងលើករៀបរៃស្អាតហើយនឹងដេកផ្ទះឆ្នះឯងនេះបងប្អូនកុំយល់ច្រឡំឲ្យសោះយើងធ្វើបានជោគជ័យខ្លាំងណាស់ប៉ុន្តែរបបព្រំព្រំពេញគេធ្វើការបោះឆ្នោតខ្លាំងខ្លាយគេគ្រាន់តែបន្លប់គឺគេគ្រាន់តែបំផ្លៃនៅព័ត៌មានបំផ្លៃនៅទិន្នន័យប៉ុណ្ណឹងឯងហើយយើងធ្វើមករហូតដល់គេខ្លាចសំបីតែញ៉ាំនំបញ្ចុកសំបីតែយើងស៊ីនំបញ្ចុកកាគេណាអាញាធូគេចាប់ចងគេចាប់ដាក់គុកគេឲ្យយើងបង់លុយដែរអាហ្នឹងក៏សុំឲ្យបងប្អូនទាំងអស់យើងគិតពិចារណាសាកថ្មីឡើងវិញមិនបែនយើងធ្វើអ្វីមួយដែលអត់មានប្រយោជន៍អត់មានអឺណាផលរហូតមកដល់សាកថ្មីនេះទេបងប្អូនជន់នោះទៀតតែក្រៅប្រទេសសំបីតែបងប្អូនកាន់បដាបងប្អូនទៅធ្វើបាតកម្មនៅកន្លែងណាក៏ដោយក៏យើងបានផលប្រយោជន៍ដែរហើយបងប្អូនជនរួមជាតិនៅតាមប្រទេសកូរ៉េកម្ពុជាវិស័យយើងទៅសារបងប្អូនជនរួមជាតិបងប្អូនយុវជនបងប្អូនកម្មករកម្មការនេះជារូបភាពមួយដែលយើងទាមទារដែលមានផលប្រយោជន៍ខ្លាំងណាស់ដែលពិភពលោកគេទទួលស្គាល់ណាបញ្ហាដែលធ្វើអីដែលមិនមានផលប្រយោជន៍ពលករនៅក្នុងប្រទេសថៃណាប្រមូលស្នាមមេដៃយោទដាក់ស្ថានទូតជប៉ុនដើម្បីកុំឲ្យជប៉ុនគេទទួលស្គាល់ក្នុងការបោះឆ្នោតខ្លាំងៗកុំឲ្យគេណាចូលរួមជាមួយក្នុងការបោះឆ្នោតខ្លាំងៗយើងទទួលលទ្ធផលបន្តមកទៀតគឺយើងធ្វើយោទដាក់នៅអង្គការសហប្រជាជាតិយើងធ្វើសុទ្ធតែមានលទ្ធផលទាំងអស់អ្វីដែលយើងធ្វើមកហើយសូមជម្រាបបងប្អូនអញ្ចឹងហើយមិនមែនលើកយើងលើកយកសំអាងណាអញ្ចឹងត្រឡប់ទៅចែកចែកខ្ញុំសួរចែកអ្នកខ្លះចោតប្រកាន់ថាមូលហេតុអីបានលោកប្រធានសំរងស៊ីគាត់បើកចលនាអានេះខ្ញុំអានេះបងប្អូនជនជាតិយើងជាប្រជាពលរដ្ឋយើងអត់និយាយទេខ្ញុំសុំថាសួរតែថ្នាក់ដឹកនាំខាងលើវិញណាលោកប្រធានសំរងស៊ីគាត់បើកចលនាសង្គ្រោះជាតិនឹងដើម្បីអីណាហើយអ្នកដែលចោតប្រកាន់នឹងខ្ញុំសួរថាជាណាបើសិនជាអ្នកគ្រប់គ្រងខ្ញុំអត់មានតែថាទេប៉ុន្តែអាអ្នកចោតប្រកាន់អ្នកទាំងអស់ហ្នឹងគឺសុទ្ធតែជាអ្នកដែលនៅក្នុងគណៈបកសង្គ្រោះជាតិហើយខ្ញុំសួរថាអស់លោកទាំងអស់មានគុណិតយ៉ាងម៉េចហើយមូលហេតុអីរឿងចំណុចកន្លែងនេះអស់លោកអត់ចេះសួរគ្នាហើយអស់លោកបែរជាយកមកហែកគួរអារឿងកាណាបើក្នុងការបើណាចលនាអញ្ចឹងនៅក្នុងកន្លែងហ្នឹងបានន័យថាអស់លោកអត់ដែរនិយាយគ្នាមកហ្នឹងអស់លោកអត់ដែរបានចាប់ដៃគ្នាឬប្រមូលគ្នាទៅនិយាយគ្នាសួរថាអានេះវាមូលហេតុចេះអានេះវាមូលហេតុចេះមកហ្នឹងអញ្ចឹងវាមានទំនោរមួយរបស់អស់លោកដែលចាំទទួលនៅអាផលចំណេញឯងអស់លោកនៅយកមកវាយប្រហារអញ្ចឹងអស់លោកដែលមានគំនិតវាយប្រហារអស់លោកដែលបបាយបំបាក់នឹងហើយគេខៅថាអ្នកនឹងគឺជាមនុស្សឬក៏មានឆន្ទៈដូចលោកហ៊ុនសែនចឹងមូលហេតុអីបើខ្ញុំនិយាយចឹងបងប្អូនជនជាតិដូចអ្នកដតីគេនិយាយចឹងធ្វើស្អីគេអាចលណាមរៀបដៃស្អាតនឹងបានស្អីដេកតែខ្លួនឯងនឹងបានស្អីយើងធ្វើរហូតមកទទួលបានផលរហូតមកថ្ងៃនេះមូលហេតុអីបានជាយើងអត់គិតទៅនឹងផលប្រយោជន៍កន្លែងហ្នឹងហើយអញ្ចឹងបានន័យថាអ្នកដែលគិតថានឹងអត់ប្រយោជន៍ចលណានេះវាមិនបានប្រយោជន៍អញ្ចឹងគួរណាស់តែលោកឯងមានបានន័យថាជាមនុស្សរបស់លោកហ៊ុនសែនអាហ្នឹងយើងត្រូវគិតកន្លែងហ្នឹងយើងត្រូវយកពិចារណាកន្លែងហ្នឹងហើយការបបាយបំបាក់បងប្អូនជនជាតិខ្ញុំគ្រាន់តែជម្រាបបងប្អូនជនជាតិថាណា
អ្វីដែលជាការបំបែកបំបាក់ផ្ទៃក្នុងឬក៏បំបែកបំបាក់រវាងការធ្វើរូបភាពណាមួយក៏ដោយចលនាណាមួយក៏ដោយដែលបំបែកបំបាក់លោកប្រធានសំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិឬក៏បំបែកបំបាក់លោកកឹមសុខាឲ្យបែកចេញពីគ្នានេះជាគំនិតមួយដែលលោកហ៊ុនសែនចង់បានបំផុតអានេះខ្ញុំគ្រាន់តែជម្រាបបងប្អូនជនជាតិគឺគេចង់បានណាស់គេត្រូវការលោកហ៊ុនសែនត្រូវការចាំបាច់បំផុតគឺមិនចង់ឲ្យលោកសំរងស៊ីមកចូលដឹកនាំក្នុងនយោបាយតទៅទៀតនៅក្នុងប្រទេសកម្ពុជាអានេះជាកូនបំណងរបស់លោកហ៊ុនសែនដែលខ្ញុំជម្រាបបងប្អូនជនជាតិហើយមិនមែនម្នាក់ម្នាក់អត់ដឹងទេអស់លោកដែលវាយប្រហារគ្នានៅក្នុងណាប៉ះខែកំពុងតែហែកគួរគ្នាមិនមែនអស់លោកនឹងមិនដឹងទេអស់លោកនឹងណាស់ដឹងច្បាស់ជាងខ្ញុំទៅទៀតដឹងច្បាស់ណាស់ប៉ុន្តែមូលហេតុអីបានជាអស់លោកនៅតែប្រព្រឹត្តនៅកន្លែងហ្នឹងអានឹងខ្ញុំសួរអញ្ចឹងយើងគួរតែគិតថាណាលោកប្រធានមួយលោកប្រធានកឹមសុខាគាត់ជាប់នៅក្នុងពន្ធនាគារហើយរហូតមកដល់ពេលនេះបងប្អូនជនរួមជាតិលោកប្រធានកឹមសុខាមិនទាន់បានរួចរស់មិនទាន់បានរួចតុបតោពីពន្ធនាគារនៅឡើយទេអានឹងខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិមូលហេតុបានខ្ញុំនិយាយចឹងគឺរបបលហ៊ុនសែនគាត់គ្រាន់តែណាស់យកគាត់ចេញពីគុកតាពេលផ្លងហើយយកមកដាក់គុកនៅក្នុងផ្ទះហើយបងប្អូនត្រូវពិនិត្យមើលយ៉ាងម៉េចមូលហេតុដែលយើងហ៊ាននិយាយចឹងសូម្បីតែណាស់យើងជាប្រជាពលរដ្ឋធម្មតាឬក៏ថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិឬក៏អន្តរជាតិឬក៏អង្គការណាមួយក៏ដោយគឺគេហាមឃាត់មិនអោយលោកប្រធានគឹមសុខាជួបជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិឬក៏អ្នកដទៃផ្សេងទៀតទេអានឹងវាមិននៅចូលគុកអានឹងបងប្អូនចាស់ណាមើលគឺវិបាកដូចគ្នាបានន័យថាយើងគ្មានសិទ្ធិសេរីភាពអីទេអញ្ចឹងហើយក្នុងកាលៈទេសៈបែបនេះមិនគួរណាអស់លោកមកវាយប្រហារគ្នាទេយើងត្រូវធ្វើយ៉ាងម៉េចរិះរោចយ៉ាងម៉េចដើម្បីណាឲ្យគេបាត់ដោះលែងលោកប្រធានគឹមសុខានឹងឲ្យចេញណាឲ្យមានសិទ្ធិសេរីភាពគ្រប់គ្រាន់ដើម្បីឲ្យគាត់បានមកពិនិត្យជំងឺរបស់គាត់នៅឯក្រៅប្រទេសអានឹងវាជាសិទ្ធិមួយឲ្យវាមានសិទ្ធិគ្រប់គ្រាន់មកអានឹងអស់លោកគួរតែគិតនៅចំណុចកន្លែងហ្នឹងមិនមែនអស់លោកនៅក្នុងថ្នាក់ដឹកនាំអស់លោកមានតួនាទីណាគួរណាស់តែយកអានឹងទៅពិចារណាថាតើយើងគួរធ្វើយ៉ាងម៉េចណាហើយបំពុលទៅក្រៅប្រទេសដើម្បីយកណាតំណែងតួនាទីរបស់ខ្លួនឯងមិនដឹងជាការរួមរួមគ្នារបៀបម៉េចមិនដឹងជាយកស្អីមកនិយាយរបៀបម៉េចណាមូលហេតុអីបានជានាំគ្នាណាហេតុគ្នាខំគ្នាហើយអស់លោកតែងតែអួតខ្លួនឯងណាហើយសូមអស់លោកទាំងអស់លោកត្រូវជ្រាបថាប្រជាពលរដ្ឋគេតែងឲ្យតម្លៃណាទាំងខ្ញុំទាំងគេជាពលរដ្ឋពលការនេះធ្វើកន្លងមកគឺដើម្បីគណៈបក្សសង្គ្រោះជាតិគឺអត់ដើម្បីអស់លោកណាម្នាក់ទេណាហើយក្នុងបដិបត្តិសង្គមនេះ
បើសិនជាអស់លោកនៅតែខ្វែងគំនិតអស់លោកតែនៅតែប្រព្រឹត្តនៅអំពើដែលថោកទាបដែលធ្វើឲ្យខូចផលប្រយោជន៍ចំពោះណាគណៈបកសង្គ្រោះជាតិគឺអស់លោកនឹងហើយជាអ្នកជន់ក្បត់ជាតិចូលរួមជាមួយលោកនូហ៊ុនសែនអានេះខ្ញុំជម្រាបអស់លោកចឹងឲ្យដឹងចឹងថាវាមូលហេតុអីហើយចំពោះអស់លោកថ្ងៃនេះដូចខ្ញុំនិយាយទៅខ្ញុំមិនបញ្ចេញឈ្មោះទេប៉ុន្តែគាត់ថាអស់លោកគួរតែដឹងខ្លួនឯងហើយណាអស់លោកចេញពីប្រភពណាហើយខ្ញុំសូមសំណូមពរដល់អស់លោកបណ្ដាញឆ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់ខ្ញុំគិតថាគួរណាស់តែណាអញ្ជើញអស់លោកដែលប្រមាណអ្នកណាស់ដែលមានបញ្ហាហ្នឹងយកមកដុសលាងឲ្យស្អាតទៅខ្ញុំជឿថាអាចធ្វើបានហើយខ្ញុំជឿជាក់ថាមិនមានអ្នកណាធ្វើមិនបានទេហើយខ្ញុំជឿថាបើសិនជាយើងរឿងវាតាំងតៃពេកខ្ញុំគ្រាន់តែជម្រាបទេប្រមាណអ្នកហ្នឹងវាអត់សំខាន់ទេខ្ញុំគិតថាគួរណាស់ដែរបើសិនជាក្នុងការហៅមកបិទទ្វារនិយាយហើយវាស្ដាប់គ្នាមិនបានហើយវានៅតែភ្លើនៅតែអន់ចរិតណាមិនមានខួរក្បាលអញ្ចឹងកាត់វាចោលទៅកាត់វាចោលអត់មានចំណេញទេហើយខ្ញុំតែនិយាយបងប្អូនជនជាតិខ្ញុំតែនិយាយណាស់សមត្ថភាពត្រឹមប៉ុណ្ណឹងខ្ញុំឲ្យលោតខ្ញុំនិយាយត្រង់មកណាមិនបាច់ទៅឯងប្អូនខ្លួនឯងជាប្រធានស្អីណាជាឯងជាស្អីទេប៉ុន្តែឲ្យរស់សម្លេងណាក្នុងការបោះឆ្នោតនឹងឲ្យរស់សម្លេងបានតែមកក្អីចំនួន 50,000 អ្នករស់អត់បានទេហើយមើលខ្លួនឯងឲ្យច្បាស់ផងកុំមោទនភាពវាជ្រុលរហូតដល់ណាលែងដឹងក្បាលលែងដឹងកន្ទុយហើយខ្ញុំសំណូមពរឲ្យសំណូមពរទៀតដល់បងប្អូនសុំទោសដល់អស់លោកថាក់ដឹកនាំខ្ញុំជឿជាក់ថាអស់លោកថាក់ដឹកនាំគួរណាស់តែហើយគ្នាបិទទ្វារយកមុខនិយាយគ្នាណាបើសិននិយាយគ្នាមិនកើតទេអានឹងគិតទៅតាមហ្នឹងទៅពីព្រោះខ្ញុំបានប្រាប់ហើយថាបើសិនជាមិនចេះកាត់ចោលទេវាຕົកនៅទៅវាអញ្ចឹងហើយសួរបានប្រយោជន៍អីខ្ញុំគ្រាន់តែសួរថាវាបានប្រយោជន៍អីបើសិនជាយើងຕົកឲ្យអស់លោកតែងតែណាវាយប្រហារគ្នាណាអ្នកនេះចេះអ្នកនោះចុះខ្ញុំតែងតែនិយាយហើយថាយើងដើរដល់ចំណុចនេះដោយរបៀបម៉េចណាហើយម្នាក់នៅតែនេះសបាយចិត្តណាលោកប្រធានកឹមសុខាចេញមកតែដៃសបាយចិត្តយ៉ាងម៉េចបើលោកប្រធានកឹមសុខាគាត់មិនទាន់រួចទុកពីតោសទេគាត់នៅជាប់នៅក្នុងឃុំខ្ញុំបានជម្រាបនៅអញ្ចឹងតែនៅទេហើយបើសិនជាដឹងថាគ្រប់គ្នាអញ្ចឹងហើយរបបលហ៊ុនសែនគេត្រូវការបបែកបបាក់គ្នាគេត្រូវបបែកបបាក់អាផ្ទៃក្នុងប្រាប់បាក់សង្គមជាតិធ្វើម៉េចឲ្យបែកគ្នាអញ្ចឹងបើបែកហើយអានឹងជាយុទ្ធសាស្ត្ររបស់គេហើយហើយចុះម្នាក់ដឹងច្បាស់ហើយថាវាយ៉ាងម៉េចហើយខ្ញុំគិតថាបើសិនជាអស់លោកនៅតែគិតថាម្នាក់នេះអាក្រក់ម្នាក់នោះអាក្រក់ម្នាក់នេះមិនល្អហើយគ្នានិយាយគ្នាណាអស់លោកគឺសុទ្ធតែជាអ្នកបណ្ឌិតកវីបណ្ឌិតអីគាត់សុទ្ធតែចេះនិយាយគ្នាហើយគួរណាស់តែចូលមកតែចែកគ្នាបិទទ្វារនិយាយគ្នាបើនិយាយគ្នាមិនកើតត្រូវគិតថាម៉េចឲ្យវាគិតថាអញ្ចឹងទៅតែខ្ញុំគ្រាន់ជម្រាបថាបើសិនជាអស់លោកណានៅតែគិតរឿងដើរផ្លូវខុសក្នុងចំណុចឲ្យបែកបាក់គ្នាក្នុងព្រំភាពសាមគ្គីភាពឲ្យវាបែកបាក់ហើយអានឹងជាចំណុចដែលបដាលោកហ៊ុនសែនត្រូវការហើយចាំបែកបំផុតគឺលោកហ៊ុនសែនចង់ឲ្យគណៈបក្សសង្គ្រោះជាតិឲ្យបែករលាយទៅអានឹងវាចប់ហើយខ្ញុំគ្រាន់តែជម្រាបបងប្អូនអញ្ចឹងណាអានឹងវាជារឿងពិតហើយបើសិនជាអស់លោកថ្នាក់ដឹកនាំទាំងអស់គ្នាហ្នឹង
មិនព្រមធ្វើការងារជាមួយនឹងហើយគ្នាអ្នកណាក៏ដោយដែលមានមិត្តដែលហៅថាមហិច្ឆតាដែលតែងតែនិយាយបំពុលដែលតែងតែធ្វើឲ្យមានការប៉ះពាល់បែកបាក់ដល់គណៈបកអស់លោកហើយបងហើយមកបិទទ្វារនិយាយយើងសុទ្ធតែមានក្រុមប្រឹក្សាវិន័យត្រឹមត្រូវអញ្ចឹងយើងគួរណាស់តែធ្វើហើយបើសិនជាយើងដាក់ហើយគេមិនគោរពដាក់ហើយគេមិនធ្វើយើងកាត់ចេញទៅមានអីប្របាបងប្អូនជនខ្ញុំដូចគ្នាបងប្អូនជនជាតិខ្ញុំគ្រាន់តែជាអ្នកបានន័យថាចូលរួមសកម្មភាពឬក៏ខ្ញុំជាកពេចកពុកណាកម្មករនៅស្រុកគេកញ្ចះនៅស្រុកគេណាតែខ្ញុំមានក្រុមការងាររបស់ខ្ញុំតែខ្ញុំមើលចំណុចទាំងអស់បើសុំខ្ញុំតាមដានដឹងថាមនុស្សនឹងគឺគ្មានប្រយោជន៍ទេធ្វើឲ្យបែកបាក់ក្រុមធ្វើឲ្យបែកបាក់បាក់ពួកទេខ្ញុំគ្រាន់ជម្រាបខ្ញុំអត់អាចຕົកទេណាហើយពួកខ្ញុំធ្វើនេះគឺមិនដែលមានអស់លោកណាមកតែងតាំងខ្ញុំជាប្រធានណាខ្ញុំមានឋានៈនេះណាបងប្អូនពលករនៅក្រុមតំបន់នេះគាត់គឺជាប្រធានក្រុមប្រធានអីអត់មានទេមានតែពួកខ្ញុំគ្នាឯងជាអ្នករៀបចំហើយរៀបចំដើម្បីអីដើម្បីមានរចនាសម្ព័ន្ធដើម្បីចេះគ្រប់គ្រងការងារនៅតាមតំបន់ផ្សេងផ្សេងដើម្បីធ្វើអីដើម្បីឲ្យចេះគ្រប់គ្រងកម្លាំងកម្លាំងជាកម្លាំងរបស់គណៈបក្សសង្គ្រោះជាតិណាគេមានបញ្ជីស្នាមគេមានអីត្រឹមត្រូវគេធ្វើនោះហើយកន្លែងណាដែលមានការផ្ទុយគំនិតគ្នាគឺគេធ្វើការប្រជុំភ្លាមភ្លាមគេធ្វើការប្រជុំភ្លាមភ្លាមណាអានោះគេអត់ទុកទេប៉ុន្តែខ្ញុំឃើញការវាយប្រហារគ្នារបៀបនេះណាការវាយប្រហារគ្នាចាក់ទៅចាក់មកណាវាសុទ្ធតែអាហៅថាអានេះក៏អញអានោះក៏អញណាអានេះនេះវាចេះអានោះនឹងវាចំអានេះខ្ញុំអត់និយាយចំឈ្មោះទេណាតែខ្ញុំនឹងនិយាយចំឈ្មោះប្រសិនបើនៅក្នុងបរិយាកាសនយោបាយរបៀបនេះនៅតែចេញក្បាលមកទៀតគឺដឹងតែខ្ញុំដែរអត់មានទៅຕົកទេពីព្រោះយើងជាប្រជាពលរដ្ឋយើងរងគ្រោះណាយើងរងຕົកដោយសាររបបណាលោកហ៊ុនសែនក៏ធ្វើຕົកទៅមុនឯងមកវាឆ្អែតហើយតែមិនគួរណាមកអស់លោកនៅក្នុងណាសង្គ្រោះជាតិអស់លោកបាយជាណាមកធ្វើឲ្យអ្នកគ្រប់គ្រងមកធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមួយចំនួននោះគាត់បាយជាខកចិត្តហើយខកបំណងនោះអានោះគឺអត់ទេគឺយើងអត់ព្រមទេបងប្អូនជនជាតិខ្ញុំគ្រាន់តែសំណូមពរទៅលើអស់លោកថ្នាក់ដឹកនាំដូចខ្ញុំនិយាយភាសាដដែលដដែលឥឡូវយើងដឹងច្បាស់ណាបើយើងជាប្រជាពលរដ្ឋដែលគ្រប់គ្រងដូចខ្ញុំនិយាយដដែលដដែលថាបើយើងតែគ្រប់គ្រងបើយើងនិយាយរិះគន់ថាណាអស់លោកមិនគួរធ្វើអញ្ចឹងទេណាអស់លោកនេះមិនគួរធ្វើអញ្ចឹងទេវាអត់ត្រូវទេអានេះវាអត់អីទេអ្នកគ្រប់គ្រងគេមានការរិះគន់គេមានការរិះគន់មិនគេរិះគន់ទៅលើថ្នាក់ដឹកនាំគេរិះគន់ទៅលើអស់លោកដែលកំពុងធ្វើដើម្បីឲ្យកែតម្រូវប៉ុន្តែអានេះមិនមែនរិះគន់ទេណាពួកអស់លោកមួយចំនួនមិនមែនរិះគន់ទេណាអស់លោកយកមកហែកទេយកមកហែកយ៉ាងម៉េចមានតែក្រុមអញទេល្អក្រុមអាមួយនោះអាក្រក់ណាអានោះអាយអាក្រក់ណាអីក្រុមអញនេះបានល្អកើតមកពីផ្ទៃតែមួយណា
ប៉ុន្តែបងប្អូនទាំងអស់នោះសុបិតតែបងប្អូនបកកើតវាមានតោះវាមាននេះរបៀបម៉េចក្រោយអ្នកខ្លះទៅរៀនបកកែទៅអ្នកខ្លះខ្ជិលទៅណាអានឹងយើងត្រូវទទួលស្គាល់ក៏ប៉ុន្តែខ្ញុំគិតថាវាមិនដែរអ្នកទាំងអស់នឹងនិយាយគ្នាមិនកើតទេបើអស់លោកកើតមកពីផ្ទៃតែមួយអស់លោកនឹងត្រូវចេះនិយាយគ្នាកើតហើយមិនមែនអស់លោកហាទៅលោកអស់លោកទៀតបថែកាប់គ្នាទេណាអានឹងកន្លែងហ្នឹងហើយបើបែរមកនៅក្នុងបាក់យើងដឹងថាឈ្មោះម្នាក់ហ្នឹងវាឈ្មោះអីយើងដឹងហើយណានៅក្នុងបាក់វាមានតួនាទីអីហើយបើវាធ្វើមិនឲ្យចំណេញដល់បាក់នេះយើងຕົកធ្វើអីខ្ញុំគ្រាន់តែនិយាយថាយើងຕົកធ្វើអីខ្ញុំគ្រាន់តែជម្រាបតែចឹងថាយើងមិនគួរຕົកទេហើយបើមនុស្សមិនចេះគោរពវិន័យរបស់បាក់ខ្លួនឯងផងហើយខ្ញុំតែងតែឮលោកម្នាក់នឹងគាត់និយាយសុទ្ធតែច្បាប់ក្នុងបាក់នឹងវាអញ្ចេះគេបង្កើតគណៈកម្មការទៅវាអញ្ចេះគេសមាជទៅវាចុះនិយាយមកច្បាស់និយាយមកយើងពិចេះចេះឲ្យមូអូនិយាយរួមទៅចេះហ្នឹងខ្ញុំចេះឆ្ងល់ថានិយាយពិច្បាស់ច្បាស់ម៉េចតែដល់ពេលទៅសេនៅក្នុង Facebook ខ្លួនឯងនេះចេញមកអាចជាគ្នាហើយថោកបំផុតគំនិតណាហើយមូលហេតុអីបានជាមិនមានអាខុសក្បាលឡើងយកមកគិតណានិយាយខ្លួនឯងដើរបួតប្រាប់គេខ្លួនឯងថាខ្លួនឯងជាតួនាទីនេះខ្លួនឯងជាអ្នកនេះអ្នកនេះណាបង្ហាញរូបភាពគ្រប់សពបែបយ៉ាងដើម្បីតែផលប្រយោជន៍ខ្លួនឯងណាប៉ុន្តែដើម្បីផលប្រយោជន៍ខ្លួនឯងបែរជាទៅវាយគេហើយសួរថាយើងជាមនុស្សប្រភេទម៉េចណាខ្ញុំនៅចាំសម្ដីលោកធានគឹមសុខាគាត់និយាយថាណារហូតមកដល់ពេលនេះនេះគឺយើងមានការដោយសារតែយើងមានការរួមរងគ្នាបានយើងមកដល់ពេលនេះបើសិនជាយើងមិនមានការរួមរងគ្នាទេណាវាអត់បានមកដល់ពេលនេះទេអានេះវាចំណុចមួយហើយខ្ញុំចេះតែឆ្លោះខ្ញុំមិនកាន់ជើងខាងណាទេប៉ុន្តែខ្ញុំសូមជម្រាបខ្ញុំធ្លាប់និយាយហើយថារវាងនៅក្នុងបកកណបៈសង្គ្រោះជាតិខ្ញុំទទួលស្គាល់តែលោកប្រធានគឹមសុខានិងលោកប្រធានសំរងស៊ីដែលជាប្រធានក្នុងពីរនេះនឹងគាត់អត់អាចអត់ដំណាមអ្នកបានទេអានឹងក្នុងការអ្វីដែលខ្ញុំនិយាយចេញពីឆន្ទៈរបស់ខ្ញុំពីបេះដូងរបស់ខ្ញុំអញ្ចឹងនៅក្នុងធ្វើការងារអីមួយឯងហើយបើអស់លោកមួយចំនួននៅតែវាយប្រហារគ្នាខែឆ្កឹះឆ្កៀតទៀតដើម្បីយកតែបញ្ចុះខ្លួនឯងឯងហើយយកស្អីមកគិតហើយនៅក្នុងចំណុចកន្លែងណាដែលអស់លោកបានគិតពិចារណាថាកន្លែងហ្នឹងអស់លោកធ្វើត្រូវណាខ្ញុំនិយាយត្រង់បើសិនជាខ្ញុំនិយាយភាសាដែរដែរបើសិនជាប្រជាពលរដ្ឋសាមញ្ញធម្មតាកម្មករគេនិយាយរីកគុណអញ្ចឹងនិយាយរីកគុណថានេះដោយសារតែគាត់នឹងមិនដឹងតែគាត់នឹងមិនយល់ថាបញ្ហាផ្ទៃក្នុងនឹងបញ្ហាលក្ខន្តិកៈនឹងវាពីម៉េចអាហ្នឹងគាត់និយាយទៅគាត់ចេះតែនិយាយទៅតែព្រោះគាត់អត់យល់ប៉ុន្តែអស់លោកយល់ច្បាស់ណាស់អស់លោកអ្នកធ្វើការមានតួនាទីមានតំណែងអស់លោកយល់ច្បាស់ណាស់ណាប៉ុន្តែអស់លោកបែរជាអាការមោទនភាពខ្លួនឯងពេកណាដើម្បីណាព
ប្រជាប្រិយភាពរបស់ខ្លួនឯងពេកជំងឺតួឯងខ្លាំងពេកអស់លោកត្រូវវាយមហាមិនមកខាងដាក់មកខាងហើយធ្វើឲ្យបែកបាក់អានឹងហើយជាភាសាឈួតរបស់អស់លោកមួយចំនួនដែលកំពុងតែធ្វើអានឹងកន្លែងនេះអស់លោកត្រូវចាំហើយខ្ញុំតែនិយាយហើយនិយាយទៀតខ្ញុំថាបើសិនជាថ្នាក់ដឹកនាំមានគោលការណ៍គណិតហើយនឹងមិនចង់ឲ្យមានអ្វីដែលផ្ទុះចាញ់មកទៀតទេគួរណាស់តែគ្នាមកគួរណាស់តែយកហើយគ្នាមកហើយប្រហែលនេះឯងខ្ញុំជឿថាគ្នះដែលចាញ់វាយប្រហារនឹងអត់ចាអ្នកឯងអត់ចាអ្នកសោះបងប្អូនជនជាតិមានមិនលើពី20អ្នកទេហើយក្នុង20អ្នកនោះវាមានអាអ្នកមានឈ្មោះនៅក្នុងបានន័យថាមានតួនាទីនៅក្នុងប៉ាក់ហើយអាខ្លះនោះវាអត់មានទៅទៀតណាវាអត់មានទៅទៀតអញ្ចឹងវាគួរណាស់តែគ្នាប្រមាណ4 10 20អ្នកហ្នឹងគួរណាស់តែថ្នាក់ដឹកនាំហៅទៅអ្នកណាដែលមិនមានតួនាទីគឺប្រកាសប្រាប់ថាអាហ្នឹងវាអត់មានតួនាទីអីទេពីព្រោះវាធ្វើដើម្បីបបែកបបាក់វាគឺជាមនុស្សរបស់របបហ៊ុនសែនយើងនិយាយទៅប៉ុណ្ណឹងមកឲ្យវាចប់មកអាអ្នកដែលវាធ្លាប់វាយប្រហារហ្នឹងហើយបើយើងនិយាយហើយវាអត់ស្ដាប់ណាដាក់វាទៅហើយជំរាបចេញលិខិតកាត់វាចោលដើម្បីឲ្យបងប្អូនជនរួមជាតិកុំទៅជឿកុំទៅច្រឡំនេះណាខ្ញុំគ្រាន់តែជំរាបអស់លោកមួយចំនួនឲ្យបានជំរាបហើយអស់លោកយកទៅពិចារណាក្រុមការងារនីមួយនីមួយដែលនៅថ្នាក់ក្រោមនេះពិបាកធ្វើការណាស់ឈឺក្បាលមួយថ្ងៃមួយថ្ងៃដោយសារអីដោយសារអស់លោកថាលើអានោះខ្ញុំជំរាបចឹងមូលហេតុអីបើមើលទៅអានោះអាវលឿងអានោះអាវសហើយចុះអាគ្នាថ្នាក់ក្រោមនេះគេធ្វើការពីម៉េចអាថ្នាក់ក្រោមក្រោមនេះដែលជាអ្នកជនរងគ្រោះនេះពលករពលការនេះក៏ដោយអ្នកគ្រីក៏ដោយគេតែងគេនិយាយគេតែងតែគ្រប់គ្រងគេដឹងថាលោកប្រធានគណៈសុខាលោកប្រធានសំរងស៊ីគឺជាណានិមិត្តរូបនៃការផ្លាស់ប្ដូររបស់គណៈបកសង្គ្រោះជាតិដោយមិនអាចអត់ណាម្នាក់បានទេហើយចុះដល់ពេលអាពួកក្បាលដៃគោលមួយចំនួនទេណាពួកអាស៊ីបាយបបោះបាយទេពួកអាយោលុយបាក់ទៅចាយពួកអាយោលុយពីសពរស់ជននៅក្រៅប្រទេសយកមកចាយហើយបំផ្លាញនៅលទ្ធិជាតិតៃឬការបបែកបបាក់របស់បាក់នេះមានយកគូក្បាស់គិតអត់អញ្ចឹងគេថ្នាក់ក្រោមគេបបាក់ធ្វើការពីម៉េចខ្ញុំអូទីហោរឿងខ្ញុំមួយចុះតែពលករនៅក្នុងប្រទេសថៃបងប្អូនជនរួមជាតិគេស្ដឹងតែគេស្គាល់ណាស់ថាគណៈបកសង្គ្រោះជាតិនឹងគឺមានអ្នកណាមានលោកធានកឹមសុខាមានលោកធានសំរងស៊ីប៉ុន្តែវាមានចងល់របស់បងប្អូនពលករពលការនេះគាត់ឃើញហើយមានអាអស់លោកមួយចំនួនតែជាអាគូក្បាលមិនដឹងជាចេញមកពីស្អីនោះមានច្រើនណាស់ហើយមិនធម្មតាទេថាអាគេចង់បបែកបំបាក់អារឿងកន្លែងណាដែលយើងមានកម្លាំងរួមរួមយើងមានកម្លាំងសាមគ្គីនោះវាមានអាពួកដង្កូវនឹងវាច្រើនតែទៅចាក់រោគហើយវាមិនមែនអាថាអាដង្កូវគេផ្សេងទៅវាអត់អីទេថាពួកអាគោះក្បាលតែគេផ្សេងទៅវាមិនអីទេតែអានេះចេញមកពីខាងគ្នាឯងនេះហើយសួរថាគេបបាក់ធ្វើការងារវាម៉េចអានោះព្រុសចេញមកពីខាងនោះមកអាមួយនោះព្រុសចេញមកខាងនោះមកហើយដល់ពេលអាយើងតែធ្វើការថ្នាក់ក្រោមវិញយើងគឺជាអ្នកបង្រួបបង្រួមយើងគឺជាកម្លាំងមួយដែលណា
និយាយចង់ឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមសាមគ្គីគ្នាដើម្បីណាធ្វើយ៉ាងណាឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញធ្វើយ៉ាងណាយើងឲ្យមានកម្លាំងណាដើម្បីគ្រប់គ្រងនៅក្នុងដែរយើងមានតែការសាមគ្គីគ្នាទេបានយើងឈ្នះអានឹងជាអ្វីដែលគោលការណ៍របស់ថ្នាក់ក្រោមកំពុងតែធ្វើប៉ុន្តែចាប់ពីបញ្ញ័យរួមវាចូលមកវាចូល8ខែជាងហើយតាមអ្វីដែលខ្ញុំតាមដានមកខ្ញុំពិបាកណាស់ក្នុងការរៀបរាប់អធិប្បាយប្រាប់បងប្អូនក្រុមការងារហើយបងប្អូនក្រុមការងារមិនមែនគាត់ត្រឹមពលកគាត់ល្ងងទេគាត់ដឹងថាវាយ៉ាងម៉េចហើយគាត់តែងតែសួរមកថាមូលហេតុអីណាលោកគ្រូមូលហេតុអីឥឡូវបានគេចេញមកនេះហើយម្នាក់នោះគេតេមកខ្ញុំហើយម្នាក់នោះគេនិយាយថាណាវាអញ្ចេះវាអញ្ចោះហាហើយចុះមិនបានទៅជានិយាយរឿងចឹងទៅអញ្ចឹងគាត់សួរថាវាមិនឥឡូវវិញវាត្រូវមិនវាចែកជា2ឬមួយវាចែកយ៉ាងម៉េចអានេះហើយដែលក្នុងការងារដែលគេថាក្រុមគេពិបាកធ្វើការពិបាកមើលមុខណាដល់ពេលយូរយូរទៅអាមនុស្សធ្លាប់រាប់អានគ្នាអាមនុស្សធ្លាប់តែនិយាយទូរស័ព្ទមួយគ្នាវាទៅជាអាមួយនោះចេញមកវាទៅជាគិតទៅខាងឆ្វេងខាងនោះទៅអាមួយនោះចេញទៅខាងឆ្វេងខាងនោះទៅចាំអាគេថាក្រុមវាមិនមែនស្រួលស្រួលប្រមាណទេអស់លោកដូចខ្ញុំជម្រាបចឹងគ្មានអ្នកណាគេមិនរស់គ្រោះទេហើយឈប់ចោលប្រកាន់ទៀតទៅអាពួកអារត់ចោលស្រុកមិនរត់ចោលស្រុកនឹងអាអ្នកចោលប្រកាន់គេថារត់ចោលស្រុកនឹងហើយក៏រត់ចោលស្រុកដូចគ្នាដែរអារំផលចូលហើយឲ្យចូលគំនិតនឹងយកមកគិតផងហើយមូលហេតុអីបានចេះតែភ្លើចេះតែមានតែអាខុសក្បាលនឹងភ្លើរហូតទៅនិយាយមកអត់មានកលែងណាដែលណាឲ្យគេគោរពឲ្យគេនេះទេខ្ញុំប្រាប់ថាវាពិបាកក្នុងការធ្វើការណាខ្ញុំដឹងខ្ញុំនិយាយទៅឲ្យវាដឹងបណ្ដោយបើខ្ញុំបើសិនជាខ្ញុំវិញឲ្យវាដឹងបណ្ដោយឲ្យវាដឹងថាអើអានោះវានៅខាងនោះអានេះវានៅខាងនេះបណ្ដោយអានោះវាស្រួលអ្នកធ្វើការខាងក្រោមឲ្យវាដឹងហើយស្រួលនិយាយប្រាប់បងប្អូនប្រជាពលរដ្ឋស្រួលនិយាយប្រាប់អ្នកគ្រប់គ្រងរបស់យើងនេះសមាជិកដែលយើងមានមិនចេះតិចលឿនអ្នកនេះយើងស្រួលនិយាយណាបងប្អូនជនជាតិក្រុមការងារខ្ញុំ167ក្រុមហើយសួរថាអ្វីដែលយើងបញ្ចូលអ្វីដែលយើងនិយាយមិនមែនងាយស្រួលទេហើយបងប្អូនគាត់តែងតែគាត់ឈឺក្បាលគាត់ណាព្រោះអ្វីដែលយើងធ្វើគឺយើងធ្វើដើម្បីតែគណៈបក្សសង្គ្រោះជាតិតែមួយទេយើងអត់មានពីរទេអត់មានអាកបៈនេះអត់មានអាខាងនោះទេណាបងប្អូនពលករពលការនេះទៅសួរពួកគាត់វិញពួកគាត់គឺមានគំនិតមួយគឺចង់បានក្នុងការផ្លាស់ប្ដូរណាគឺគាត់គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិអត់បានគ្រប់គ្រងលោកនេះអត់បានគ្រប់គ្រងលោកនោះទេប៉ុន្តែមូលហេតុអីអស់លោកនៅថ្នាក់លើប្រមាណអ្នកហ្នឹងមូលហេតុមិនធ្វើការមិននិយាយគ្នាឲ្យច្បាស់ហើយខ្ញុំតែនិយាយហើយបើសិនអាណាវាបកកែមាត់អាចជាងគេហ្នឹងណាដូចខ្ញុំនិយាយចាំវានៅក្នុងបាក់ដែរតើហើយវាបាត់ធៀមើតែកភ្លៀងបាត់3-4ដៃមើហើយបើថាតែកភ្លៀង2-3ដៃហើយក្នុងការពមៀនហើយវានៅតែមិនស្ដាប់ទៀតកាត់ចោលធ្វើសេចក្តីប្រកាសដើម្បីឲ្យបងប្អូនគេដឹងថាអាហ្នឹងវាជាមកឆ្កែរបស់លហ៊ុនសែនអាហ្នឹងយើងនិយាយតែប៉ុណ្ណឹងដើម្បីឲ្យវាដឹងថាវាជាមនុស្សវិញមិនណាដូចខ្ញុំនិយាយថ្ងៃនេះខ្ញុំអត់និយាយឈ្មោះទេតែចាំមើលណាខ្ញុំអត់មានទ្រាំទៀតទេណាក្នុងបរិបទនេះអត់មានទៅទ្រាំជាមួយអស់លោកទៀតទេព្រោះខ្ញុំបាននិយាយថាក្នុងនាមយើងជាជនរងគ្រោះដូចគ្នាមិនមែនអ្នកណាបានសេចក្តីសុខទេម្នាក់ម្នាក់នៅក្នុងពេលបច្ចុប្បន្ននេះសុទ្ធតែជាអ្នករងគ្រោះណា
អញ្ចឹងវាគួរណាស់តែយើងនាំគ្នាចែកចែកគ្នានិយាយគ្នាខ្ញុំថាបើពួកអាបឡុងក៏ហៅថាពួកដែលអាមានមានដែលមានគោលបំណងដែលដើរតាមមាគារបស់លោកហ៊ុនសែនដែលវាបង្កើត Facebook នឹងមិនហ៊ានដាក់មុខខ្លួនឯងមិនហ៊ានដាក់ឈ្មោះខ្លួនឯងអានឹងវាយប្រហារអានឹងខ្ញុំវាមិនថាទេអានេះនេះឈ្មោះរបស់វាវាធ្វើការនៅក្នុងគណៈបកហើយវាមានឈ្មោះវាមាននៅទូនីតិប៉ុន្តែវាយកមកវាយគ្នានៅក្នុងបកហើយសួរថាគេទ្រាំបានទេណាហើយមនុស្សណាម្នាក់ដែលគេទ្រាំបានដល់ពេលគេនិយាយទៅថាថាគេនឹងវាចេះវាចុះខ្ញុំគ្រាន់តែសំណូមពរសូមបើសិនជាឈប់បានឈប់ទៅហើយខ្ញុំគ្រាន់តែសំណូមពរមិនថាខាងណាទេគឺសូមឲ្យហៅគ្នាហើយជជែកគ្នានៅក្នុងណាបន្ទប់ឲ្យបានត្រឹមត្រូវណាហើយបើសិនជាធ្វើមិនបានទេអាហ្នឹងគឺប្រហែលជាអាចនឹងបច្ចេកឲ្យអាយ៉ាស់យាយអស់ទៅគ្មានទៅຕົកទេណាមនុស្សខ្ញុំមិនងាយនឹងនិយាយអ្វីដែលវាអត់ខូចប្រយោជន៍ទេណាពីព្រោះខ្ញុំដឹងថាមនុស្សវាសតិវាអត់ល្អដល់ចឹងក៏បើយើងនិយាយទៅវាប្រហែលប៉ុន្តែអានេះវាមិនមែនធម្មតាទេអានេះវាហែកគួរចាក់រហូតដល់ណាចឹងអាឆ្នាំការពារឆ្កែឈួតនឹងយើងពិបាកមានបើសិនជាយើងអត់ដឹងថាជំងឺឆ្កែឈួតនឹងវាមកដល់ប្រទេសថៃហើយវាអត់ទាន់មកដល់វាទៅដល់ប្រទេសកូរ៉េហើយវាទៅដល់ប្រទេសជប៉ុនហើយអាហ្នឹងហើយដែលជាពិបាកអញ្ចឹងកន្លែងនេះសូមបងប្អូនជនរួមជាតិយើងទាំងអស់ជាពិសេសបងប្អូនពលករពលការនេះយើងណាត្រៀមដបងទុកនេះផងក្រែងមានឆ្កែឈួតអីរត់ចូលផ្ទះយើងហើយវាយក្បាលវាផងហើយមួយទៀតនឹងអាការពារឆ្នាំផងព្រោះអាជំងឺឆ្កែឈួតនេះវាកំពុងតែរីកហើយអញ្ចឹងហើយយើងនិយាយនៅក្នុងថ្ងៃនេះគឺនិយាយនៅក្នុងការពារណាការពារទាំងអស់អាជំងឺឆ្កែឈួតនឹងវារៀលដាលដល់ណាទៅដល់បងប្អូនពលករពលការនេះដល់ទៅផ្សេងទៀតអាហ្នឹងយើងចឹងមូលហេតុអីបានទៅជានិយាយគ្នាមិនកើតហើយលោកប្រធានសំរងស៊ីនឹងគាត់ទៅធ្វើស្អីណាខ្ញុំមិនចង់និយាយបើខ្ញុំនិយាយខ្ញុំនិយាយទៅវាដូចវាហែកគួរវាអស់ខ្ញុំហែកតែខ្ញុំហែកហ្នឹងតាំងថាមកបតោខ្ញុំថាមូលហេតុអីបានបូនឯងនិយាយចឹងមូលហេតុអីបានលោកឯងនិយាយចឹងនេះខ្ញុំអត់ទាន់និយាយទេប៉ុន្តែប្រយ័ត្នតែខ្ញុំលើកណាអាហ្នឹងខ្ញុំជំរាបចឹងណាត្រូវឲ្យចាំថាយើងត្រូវមានការរួបរួមមិនអាចខ្វះបានលោកប្រធានសំរងស៊ីជាមួយនឹងលោកប្រធានកឹមសកលបើសិនអ្នកណាប្រឆាំងជាមួយនឹងលោកប្រធានសំរងស៊ីជាមួយលោកប្រធានកឹមសកលគឺពួកនឹងហើយជាខ្មាំងជាអាយ៉ងរបស់លោកហ៊ុនសែនអានឹងនិយាយគ្នាច្បាស់ហើយខ្ញុំថ្ងៃនេះនិយាយម្ដងហើយម្ដងទៀតថាមិនទាន់បញ្ចេញឈ្មោះទេតែបើសិនជាចង់ឲ្យខ្ញុំអធិប្បាយខ្ញុំឃើញបងប្អូនជនរួមជាតិទាំងអស់គាត់អធិប្បាយតាមប្រព័ន្ធ Facebook គាត់ Like គាត់បដិសាគាត់ឆ្លាញ់ហើយគាត់ចង់បញ្ចេញឆន្ទៈពីក្នុងទ្រូងរបស់គាត់ដែរដើម្បីបង្ហាញបងប្អូនជនរួមជាតិទាំងអស់ដើម្បីឲ្យគេដឹងឲ្យគេឮថាយ៉ាងម៉េចលើកយ៉ាងម៉េចអីយ៉ាងម៉េចតែបើខ្ញុំលើកវិញណាបងប្អូនជនរួមជាតិច្រើនណាស់ប៉ុន្តែខ្ញុំមិនចង់ណាហែកទ្រូងឲ្យខែកចឹកអាហ្នឹងគ្រាន់តែជម្រាបបងប្អូនអញ្ចឹងហើយសំណូមពរឲ្យម្ដងហើយម្ដងទៀតសូមអរលោកថ្នាក់ដឹកនាំណាហើយបងប្អូនជនរួមជាតិទាំងក្នុងនៅក្រៅប្រទេសជាខ្សែបងប្អូននៅក្រៅប្រទេសសូមបងប្អូនគិតពិចារណាហើយកុំជឿអាការនិយមបាក់ពួកអាការបបែកបបាក់រវាងក្រុមនិងក្រុមមឹងសូមឲ្យចេះនិយាយគ្នាណា
កុំតើចោតប្រកាន់អានេះនេះវាចេះអានោះនឹងវាចោតហើយនៅស៊ីបាយជាមួយគ្នានៅផ្ទះជាមួយគ្នាហើយដល់ពេលចិត្តដើរចេញក្រៅពីផ្ទះដើរបោកដើរស្រាតខោអាវឲ្យអ្នកដតីឲ្យផ្ទះគេដតីគេមើលនោះឲ្យវាចេះខ្មាស់គេផងណាហើយជាប្រសាអស់លោកដែលធ្លាប់ធ្វើទង្វើថោកទាបហ្នឹងសូមគិតសារថ្មីឡើងវិញហើយយកមកជជែកភាសាគ្នាហើយជាប្រសាសូមអំពាវនាវអស់លោកថាដឹកនាំសូមមេត្តាចាត់វិធានការណាឲ្យបានលឿនបំផុតជាមួយពួកហ្នឹងយើងមិនអាចຕົកបានទេណាយើងទាំងអស់គ្នានេះយើងអ្នកឆ្លាញ់យើងតែគ្រប់គ្រងអញ្ចឹងយើងមានការឈឺចាប់ហើយអ្វីដែលខ្ញុំនិយាយនៅក្នុងថ្ងៃនេះខ្ញុំសូមនិយាយតែប៉ុណ្្នឹងទេខ្ញុំអត់ទាន់បើកថាអស់លោកតាមអ្នកទេប៉ុន្តែបើសិនចង់ឲ្យខ្ញុំធ្វើអាការអធិប្បាយលោកប្រធានសំរាស៊ីនឹងមានគុណសម្បត្តិរបៀបនេះលោកប្រធានសង្គមសុខានឹងមានគុណសម្បត្តិរបៀបនេះណាខ្ញុំនិយាយបានទាំងអស់មូលហេតុដែលបានខ្ញុំមិននិយាយខ្ញុំនិយាយភាសាដែរដែរពីព្រោះពួកគាត់ទាំងពីរនាក់គឺមានឆន្ទៈតែមួយមានបេះដូងតែមួយអញ្ចឹងគឺមិនអាចអត់ទៅណាម្នាក់បានទេអានោះខ្ញុំគ្រាន់តែជម្រាបបងប្អូនអញ្ចឹងបងប្អូនថាដឹកនាំទាំងអស់អញ្ចឹងកុំឲ្យខ្ញុំលើកពីម្នាក់ដាក់ម្នាក់ម្នាក់នេះដាក់ម្នាក់នេះម្នាក់នេះដាក់ម្នាក់នេះកុំឲ្យខ្ញុំលើកតែបើខ្ញុំដល់កណាកុំឲ្យថាខ្ញុំនឹងនិយាយទៅនឹងវាអត់បានគោរពមេកៅគោរពអីអញ្ចឹងទៅខ្ញុំគ្រាន់តែនិយាយណាគណៈកម្មការក្រុមវិនិច្ឆ័យវិន័យរបស់បាក់មានអញ្ចឹងយើងគួរណាស់ទៅដាក់គួរណាស់ទៅដាក់ក្បាលវាអាអ្នកដែលវាភ្លើនោះដាក់ទៅណាវាអត់មានអីខុសទេព្រោះវាដើរផ្ទុយទៅហើយហើយវាអត់បានគោរពទេណាអាអ្នកដែលនិយាយថាខ្លួនឯងនៅក្នុងបាក់ហ្នឹងវាធ្លាប់តែនិយាយហ្នឹងវាអត់បានគោរពខ្លួនវាថាវានៅក្នុងបាក់ទេអាហ្នឹងគួរណាស់ដែរអរលោកថាដឹកនាំចាត់វិធានការហើយដាក់ទៅណាអត់មានខុសទេបាទវាសួរបងលីលីបងយើងធ្វើការដាក់វិន័យដូចខ្ញុំនិយាយចឹងមនុស្សណាបើវាខុសយើងមានវិន័យយើងដាក់វាទៅឲ្យវាត្រូវធ្វើយ៉ាងម៉េចហើយបើនៅតែវាមិនគោរពទេណាដូចខ្ញុំនិយាយចឹងធ្វើលិខិតមួយពុបប្រកាសប្រាយហើយចង់ទៅចូលទៅធ្វើឲ្យវាណាធ្វើទៅបងប្អូនជនជាតិខ្ញុំគ្រាន់តែនិយាយទេមិនចាំបាច់ទៅហាមខ្វាត់ទេអាមនុស្សប្រភេទហ្នឹងវាຕົកនៅក្នុងបាក់ក៏វានៅអាលួយដែរវាຕົកនៅក្នុងក្រុមហ្នឹងក៏វានៅតែងំគេស្អុយដែរព្រោះដូចខ្ញុំនិយាយចឹងអ្នកដែលមានឆន្ទៈបង្អាក់លោកសំរង្ស៊ីបន្ទោសលោកកឹមសុខាបន្ទោសលោកកឹមលោកសំរង្ស៊ីបបែកបបាក់លោកតាពីអ្នកហ្នឹងជាខ្មាំងអ្នកហ្នឹងជាបាក់ពួករបស់លោកហ៊ុនសែនអញ្ចឹងយើងដឹងច្បាស់ហើយថាគាត់តែប៉ុណ្ណឹងធ្វើមើលដកវាក្បែរចោលមើលកុំឲ្យវាសៃហ្មងអានេះហើយវាជាអវ័យមួយដែលយើងបងប្អូនជនរួមជាតិយើងទាំងអស់ដែលយើងចង់បានយើងអត់ចង់ឲ្យវាធ្វើលេឡូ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 ណាធ្វើមកតែខ្វិចលេងដីនោះទេអាគេធ្វើការថ្នាក់ក្រោមនោះខ្ញុំនិយាយភាសាដែរដែរវាពិបាកហ្មងវាពិបាកកន្លែងហ្នឹងចុយអានេះក្រុមអាណានេះអាអញទៅនិយាយមួយវាថាម៉េចនេះចុយអានេះក្រុមអាណាអញទៅនិយាយមួយវាថាម៉េចអានឹងហើយដែលគេពិបាកធ្វើការណាជម្រាបបងប្អូនជនរួមជាតិអញ្ចឹងថាអត់ចង់ឲ្យវាមានបញ្ហានឹងវាពិបាកដល់ថ្នាក់ហ្នឹងទេណាហើយសំណូមពរឲ្យសំណូមពរទៀតឲ្យអស់លោកដែលធ្លាប់ប្រព្រឹត្តក៏គួរណាស់ដែរវិល
ណាយើងមិនគួរទេយើងមិនគួរទេបងប្អូនជនជាតិយើងអត់គួរណាដែលមកធ្វើអាអ្វីមួយដែលវាធ្វើឲ្យខោចខូចផលប្រយោជន៍រួមណាការសាមគ្គីគ្នារហូតមកដល់ថ្ងៃនេះបងប្អូនជនជាតិរបបលហូតសាច់គេខ្លាចណាស់ណាគេខ្លាចណាស់អាការសាមគ្គីគ្នាហ្នឹងបើមិនអញ្ចឹងគេមិនមែនតាមចាប់ខ្ញុំបើផិតបើភិញណាគេហ៊ានចំណាយលុយរាប់លានដើម្បីតាមចាប់ខ្ញុំទេបើសិនជាចំណុចលោកហ៊ុនសែនគិតថាយើងគ្រាន់តែជាអាចងយើងគ្រាន់តែជាណាមនុស្សមួយដែលងាយស្រួលក្នុងការគេទិញក្បាលយើងបាននោះវាអត់មានអីចាប់ទេណាប៉ុន្តែដោយសារគេដឹងថាយើងធ្វើការសាមគ្គីគ្នាយើងស្គាល់មេយើងច្បាស់ណាលោកប្រធានសំរាសីលោកប្រធានកឹមសុខាហើយយើងធ្វើដើម្បីផលប្រយោជន៍ជាតិដើម្បីផលប្រយោជន៍រួមណាអានោះមកគេខ្លាចយើងគេតាមយើងបើគ្រាន់តែយើងមកមកយកទៅសងគ្រាន់តែនឹងនិយាយអត់បច្ចោតណាបើចែកបញ្ចើនេះគេច្បាច់ទៅតាមធ្វើប្រកាច់អីចំណាយពេលវេលាទៅអីណាធ្វើឲ្យពួកវាដេកលក់បោកមិនលហើយនោះអានឹងត្រូវយល់អានេះគួរណាស់ដល់អស់លោកយកទៅពិចារណាទាំងអស់នៅក្នុងការបដិបត្តិកន្លែងនេះហើយថ្ងៃនេះសូមប៉ុណ្ណឹងចុះបងប្អូនជនជាតិខ្ញុំនិយាយមកវាដូចជាច្រើនដែរហើយប៉ុន្តែគ្រាន់ថាខ្ញុំគ្រាន់តែបាយចំណុចត្រួសត្រាសទេខ្ញុំមិនបានលើកអ្នកនេះដាក់អ្នកនោះទេណាសូមអោជ្រាបហើយកុំអោយខ្ញុំយកមកនិយាយលើកទី2ខ្ញុំគិតថាបើលើកទី2នេះបើខ្ញុំឃើញទៀតនៅក្នុងតាមប្រព័ន្ធ Facebook ទៀតខ្ញុំអត់ຕົកទេខ្ញុំហៅមុខហើយបានឯងខ្លាំងឯងតតាំងមកនិយាយគ្នាតាមមុខប្រព័ន្ធ Facebook ខ្ញុំបានប្រកាសហើយតាំងពីអាបកទាំង19ខ្ញុំនិយាយដល់គ្នាទេតាំងពីដើមមកខ្ញុំដែរគេខ្លាចណាបើធ្វើលោកឯងគិតថាត្រូវអូខេដាក់មកហើយនិយាយទៅមកគ្នាតាមវីដេអូ conference តាមឬរបៀបការ live សុទ្ធ live តោះហើយយើងដេញដោលគ្នាមកបើលោកឯងគិតថាលោកឯងនឹងធ្វើចឹងត្រូវអញ្ចឹងខ្ញុំបានជម្រាបហើយថាកុំអោយខ្ញុំដល់ដំណាក់កាលថាដល់ដំណាក់កាលខ្ញុំខ្ញុំធ្វើហើយខ្ញុំលែងຕົកមកអោយអ្នកណាហើយមិនថាលោកឯងជាឋានៈជាស្អីទេណានៅក្នុងពេលនេះលែងគិតឋានៈឯងណាក្នុងនាមយើងជាប្រជាពលរដ្ឋក្នុងនាមយើងជាជនរងគ្រោះយើងអត់មានត្រូវទៅស្អីទៅស្ដាប់អស់លោកឯងមកបំបីបំបាក់លោកអស់លោកឯងមកបែងជើងឯងអាហ្នឹងកន្លែងហ្នឹងបាទសូមប៉ណ្ណឹងជួបបងប្អូនជនជាតិហើយក៏សូមមេត្តាខន្តីអភ័យទោសនិងអធិស្ឋាននៅអវ័យដែលបើសិនបាទខ្ញុំនិយាយលើលួសឬក៏ប្រើភាសាអសុរោះមិនសមរម្យអាហ្នឹងសូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំហើយខ្ញុំសង្ឃឹមថាអវ័យដែលខ្ញុំនិយាយទៅនេះក្នុងការរៀបគុណស្ថាបនាចំពោះបងប្អូនថ្នាក់ដឹកនាំទាំងអស់គ្នាតែប្រសិនបើអស់លោកមិនស្ដាប់ទេក៏យកបោះចោលទៅហើយខ្ញុំគ្រាន់ជម្រាបទៅអស់លោកមួយចំនួនដែលចេញមកបបាយបបាក់ហ្នឹងគឺសូមណាសូមឲ្យអស់លោកត្រូវកែកម្រិតសារថ្មីឡើងវិញហើយកុំឲ្យខ្ញុំនិយាយចប់ឈ្មោះហើយខ្ញុំគ្រាន់ជម្រាបចឹងថាបើអ្វីដែលខ្ញុំនិយាយហើយណាចប់ឈ្មោះអាហ្នឹងក៏